សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្វែងសុជាតាទុកពេល43ម៉ោងឲ្យផលិតកម្មមួយត្រូវដោះស្រាយបន្ទាន់ដែលយកពេលវេលានាងមកលេងសើញនៅរសៀលថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020តារាសម្ដែងសម្បូរទេពកោសលស្វែងសុជាតាបានបង្ហោះសារ ចូលក្នុងបណ្ដាញសង្គមដោយនៅក្នុងសារនោះតារាសម្ដែងស្រីរូបនេះហាក់ក្តៅស្លឹកត្រចៀកខឹងសម្បាននឹងផលិតកម្មមួយដែលបានយកពេលវេលានាងមកលេងសើញក្នុងនោះអ្នកនាងបានសរសេររៀបរាប់ថាថ្ងៃនេះអត់ទាន់និយាយទេផលិតកម្មមួយដែលខ្វះភាពទទួលខុសត្រូវខ្ញុំទុកពេលឲ្យ43ម៉ោងដោះស្រាយជាមួយខ្ញុំហើយត្រូវលើកទូរស័ព្ទខ្ញុំចរចាជាមួយខ្ញុំ ក្នុងករណីដែលអ្នកធ្វើការខ្ជិះខ្ជាយកពេលវេលារបស់ខ្ញុំមកលេងសើញអ្នកបំផ្លាញលុយរបស់ខ្ញុំដែលអ្នកធ្វើការអត់ច្បាស់លាស់បើមិនសិល្បៈឃើញសារនេះសូមជួយសែអោយលោកអ្នកដែលជាផលិតកម្មម៉ៅបាត់ចិនពីសែលខាតសូន 12ត្រូវទៅថតនៅព្រះវិហារថ្ងៃទី5ហើយត្រូវធ្វើដំណើរនៅថ្ងៃស្អែកផងបើមិនលើងអ្នកស្រីនឹងត្រូវ ខ្ញុំសូមបញ្ចេញឈ្មោះហើយអ້ອຍបងប្រុសអ្នកហៅទួនោះលើកទូរស័ព្ទខ្ញុំឬទេមកខ្ញុំជាកំហិនព្រោះជាកំហុសរបស់ផលិតកម្មទាំងស្រុងទោះជាសារដែលបញ្ចេញនេះហាក់បង្ហាញឲ្យឃើញពីភាពខឹងសម្បាយយ៉ាងណាក្តីប៉ុន្តែនៅខណៈនេះអ្នកនាងស្វែងសុជាតាបានអះអាងថានៅចរចាបាន បើសិនជាខាងផលិតកម្មនោះចូលមកដោះស្រាយជាមួយខ្លួនបន្ទាប់នោះប៉ុន្តែបើមិនដូច្នេះទេនាងនឹងមិនទុកមុខឲ្យឡើយដោយបញ្ចេញឈ្មោះហើយរកខុសរកត្រូវឲ្យនាងតែម្ដងតាកតងនឹងរឿងដល់ថ្ងៃណាត់ការងារបែរជាមិនទទួលខុសត្រូវតាមសន្យានេះចា៎អ្នកនាងស្វែងសុជាតាពិតជាខឹងមែនទែនចំពោះម្ចាស់ផលិតកម្មមួយ ដែលយកពេលវេលារបស់នាងមកលេងសើញរឿងលំអិតបែបណានោះយើងមិនទាន់ដឹងនោះទេដោយសារតែអ្នកនាងស្វែងសុជាតាទុកមុខឲ្យហើយនៅចរចាគ្នាបានគ្រាន់តែដឹងថាផលិតកម្មនោះដល់ថ្ងៃដែលត្រូវណាត់ថតហើយបែរជាស្ងប់ស្ងាត់ហាក់បីដូចជាគ្មានទំនួលខុសត្រូវសោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត សូមអរគុណ សូមគោរពលា